ចា៎នាងញ៉ាត់គ្រប់នឹងជម្រាបសួរអស់លោកលោកស្រីនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយយកមកជម្រាបជូនអស់លោកលោកស្រីនាងកញ្ញានិងពុកម៉ែបងប្អូនទស្សនានិងសំដាប់កំសាន្តដែលមានចំណងជើងថាញាក់សាញ់មកគយគុណសម្រាប់របស់នាងលើបរិយាចាក់ក្រោយពេលកែសម្ផស្សរួចស្អាតសាហាវតែម្ដងចាជឿជាក់ថាប្រិយមិត្តពិតជាបានស្គាល់រួចមកហើយពីអ្នកលក់អនឡាញដល់ល្បីឈ្មោះម្នាក់គឺអ្នកនាងលើប្រយាហើយថ្មីថ្មីនេះអ្នកនាងទើបតែធ្វើការកែសម្ផស្សត្រង់ច្រមុះរួចចាដើម្បីបន្ថែមភាពទាក់ទាញចានឹងធ្វើឲ្យនាងមានរូបសម្រស់ក្មេងជាងវ័យចានេះគឺជារឿងមួយដែលគួរឲ្យសរសើរអ្នកនាងលើប្រយាខ្លាំងណាស់ចាប់ប្រធានអ្នកនាងមានអាយុច្រើនហើយប៉ុន្តែនៅយកចិត្តទុកដាក់ចាលើការថែរក្សារូបសម្រស់ចារបស់អ្នកនាងផងដែរចាយ៉ាងណាមិញបន្ទាប់ពីធ្វើការកែសម្ផស្សរួចចានៅកាលពីថ្ងៃទី7ខែកញ្ញាឆ្នាំ2021កន្លងទៅថ្មីថ្មីនេះចាអ្នកនាងលើបរិយាបានសាងភាពភ្ញាក់ផ្អើលសារជាថ្មីដល់អ្នកគាំទ្រចាននឹងមហាជននៅលើបណ្ដាញសង្គម Facebook ចាប្រុសតែអ្នកនាងបានបើកបង្ហាញពីសម្រស់នៅលើផ្ទៃមុខរបស់ខ្លួនចាដែលទើបតែកែសម្ផស្សរួចចាក្រោយឃើញសម្រស់របស់អ្នកនាងលើប្រយាម្ដងនេះអ្នកគាំទ្របានស្រឡាំងកាំងនិងលន់មាត់គ្រប់គ្នាថាចាំមើលអ្នកនាងមិនចង់ស្គាល់ទេចានោះទេចាប្រតិការកែសម្ផស្សលើកនេះចាអ្នកនាងលើប្រយាមានសម្រស់ស្អាតខ្លាំងពេកស្អាតជារៀងចាស្អាតជារៀងរាល់ដងចាចង់ជ្រាបកាន់តែច្បាស់នោះសូមទស្សនានៅរូបភាពចាខាងក្រោមទាំងអស់គ្នាចាចាតបតខ្លឹមសារព័ត៌មានខ្លីនៃនាងខ្ញុំបានជម្រាបជូនចាសូមបញ្ចប់ត្រឹមនឹងចាសូមអរគុណពុកម៉ែបងប្អូនចាដែលតែងតែគាំទ្រនៅ Channel របស់នាងខ្ញុំកុំភ្លេចជួយ Subscribe រូបគណ្ដឹង Like និង Share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសូមអរគុណសូមជម្រាបលា